บ้านนี่ยี่ปีบอดจำเรียงขมายกับหอมบอดจำเรียงกรุบตุงจิตบ่าได้นิพนธ์ได้นิพนธ์ได้người ta kẹt mẹ của ti Pol Pot nữa và sมัยนั้น Pol Pot ก็นิพนธ์นี่บอดเชียมกระหอมชราแล้วvà คือบอดกรุบตุงจิตสมัย Pol Pot เปลือมล้างคือขมิ้นด้วยพวกยมนึกอังเพียกมาจังเงือบมองปรามมองหัวมวยนั้นโชว์กรุบตุงจิตมาสุสันนะจะดอยเชียงบอดนั่งแต้มดองนะเชียงบอดนั่งเดี๋ยวยังจำวัดกุยเปิงหัดเดี๋ยวยังจำเชียงบอดนั่งชอบบานลีปะกี้ตื้อการทานกับใด Tu peux me la réciter, s'il te plaît? ชีมกระหอมชราสรอยสรองนงวิลกัมพูชีมีแต่ภูมิชิมกรรมกรกสิกรดอมชิมยุจุนยุเวนิปฏิวัติชิมปลายคลายเชี่ยกรมพังคลางคลามือมัดดอกผมปีมีซากรอมตรงปฏิวัตินะชิมรมดอออยพอดปีพิกขยมกีมากิสไรเจโยดอกผมปีมีซาจุกเจมาอ๋อจามีในขนมทมทิงเลือกสมัยองโกนะอยู่รวมพวกนี้ก่อสร้างกัมพูชีสองกุมไปบ่อประจิตปไตยสมาเพียบในยุติธรรมตามมีเกียมจากก้าไอกิริเรื่องมอมดัชญาในต่อติดไปจากติด Que penses-tu de ce poème, Oncle Soti? คือบทจำเรียงระบบขมายหอมนั้นก็ថាជាសបកក្រៅបាទសបកក្រៅថាកសាងប្រទេសឲ្យរុងរឿងមហាលូតផ្លោះមហាអស្ចារ្យតែទីបំផុតការលូតផ្លោះคล้ายទៅជាការសម្លាប់ទាំងអស់ណាបាទការក្បត់គ្នាទាំងអស់អត់មានធ្វើអនុវត្តទៅតាមតែពាក្យពេចន៍ថាឲ្យវិជនសបោសបាយណាបាទមានបានណាសុភមង្គលអត់មានវាមានតែសេចក្តីវិនិច្ឆ័យអញ្ចឹងបទចម្រៀងហ្នឹងគ្រាន់តែជាការលើកឡើងដើម្បីបំភាន់បាទមតិបំភាន់ភ្នែករបស់ប្រជាជនប៉ុណ្ណឹងបាទ Est-ce que tes parents savaient que tu allais devenir un peintre? បាទគាត់អត់បានគិតថាយើងធំឡើងយើងនឹងខ្លាចជាអីទេដោយសារឪពុកខ្ញុំគឺរបបខ្មែរក្រហមបានគេថាខ្មែរក្រហមបានយកទៅគាត់ទៅស្លាប់ Est-ce que tu te souviens de ton papa? បាទចាំគាត់ជាមន្ត្រីរាជការគាត់ជារាជការសម័យលន់នល់បាទអញ្ចឹងគាត់មនុស្សម្នាក់ដែលចូលចំណោមគេចូលចំណោមចំណោមបាទអ្នកចំណោមចំណោមអ្នកបាទគឺថាមនុស្សអ្នករាជការគឺឌីងបាទថ្លៃធ្នូហ្នឹងហើយគាត់ចិញ្ចឹមយើងមកគ្រួសារហើយពេលហ្នឹងគាត់បានឲ្យយើងទៅរៀនសូត្រអីនៅសាលាធម្មតាអីចឹងគាត់ថាគាត់អត់ដឹងថាយើងមានទេពកោសល្យដងខាងសិល្បៈអីអនាគតខ្លះជាសិល្បករអីទេគាត់រៀនធម្មតាណា Tu étais là quand le Khmer Rouge l'ont tué? បាទនៅនឹងដែរកាឆ្នាំ76ហ្នឹងគេដើរប្រមូលមនុស្សតាមភូមិដើរប្រមូលតារាជការនៅពីសម័យលន់នល់ពីសម័យសម្ដេចសៀនុអញ្ចឹងណាបាទគេថាយកទៅរៀនសូត្រណាយកទៅរៀនបាត់រហូតបានថាយកទៅរៀនហ្នឹងយកទៅថាបើជាពួកយើងពួកលន់នល់ហ្នឹងពួក17មេសាសិតតែពួក CA ពួកកិញ្ញពួកក្បត់នឹងអង្គការអញ្ចឹងណាពួកចូលដៃជាមួយនឹងចក្រពត្តិបាទអញ្ចឹងគេយកទៅស្លាប់អស់គេស្លេចជ្រើសរើសយកទៅថាមកភូមិហ្នឹងមានអ្នកចេះដឹងប៉ុន្មានអ្នករាប់ចាប់តាំងពីគ្រូបង្រៀនឡើងណាគ្រូបង្រៀនក៏យកទៅបាទប៉ូលីសទាហានអីដែលមាននិន្នាការជាមួយនឹងរបបលន់នល់បាទយកទៅទាំងអស់ហ្នឹងខ្ញុំឃើញគាត់ដើរទៅគាត់យកកាបូបកតាបមួយកតាបហ្នឹងកតាបសម័យលន់នល់ទៀតណាកតាបហ្នឹងមានរូបទង់ជាតិណាទង់ជាតិកពូ3ហើយមានផ្កាយទង់ផ្កាយ3បាទមានពណ៌ខៀវពណ៌ក្រហមហ្នឹងទង់ជាតិហ្នឹងតំណាងឲ្យរូបកាបូបហ្នឹងគឺតំណាងឲ្យគេថារាជការសម័យហ្នឹងណាបាទយកទៅត្រូវបដ ாய் ណាបាទគេដឹងគេរើម៉ាកគេក៏សម្គាល់ថាយើងជាគេហៅថារាជការឬមួយរដ្ឋការលន់នល់ណាហ្នឹងហើយ En quelle année es-tu né? បាទខ្ញុំ69បាទ70ហ្នឹងក្មេងៗបាទហ្នឹងក្មេងៗ Tu te souviens de ton enfance avec les Khmer Rouges? នៅក្នុងរបបខ្មែរក្រហមអពតគឺពេលម៉ោងសម្រាប់ពីការងារពួកកូនកម្មាភិបាលខ្មែរក្រហមបាទកូនឆ្លប់អីហ្នឹងច្រើនឲ្យខ្ញុំគូរូបឲ្យគេបាទគូឲ្យគេយកខ្ជុងយកក្តារមកឲ្យខ្ញុំគូអីនឹងក្តារហ្នឹងទៅហ្នឹងហើយជួនកាលគេឲ្យបាយក្តាំងវាអីស្ករអីណាអញ្ចឹងទៅគេឲ្យយើងណាឲ្យយើងទៅយើងសប្បាយចិត្តគេអត់ចេះគេមករួមយើងគេមករួមយើងណាមករួមយើងមើលយើងគូបាទយើងគូតែខ្ជុងជាមួយនឹងលើក្តារលើអីហ្នឹងលើអញ្ចាំងអីហ្នឹងពេលសម្រាប់ម៉ោងខ្លះនៅជំនាន់ពលពតហ្នឹងនឹងវាដឹងថាយើងចេះគូបាទច្រើនគូពីអាវុធណាគូរកក្រោះឲ្យមើលគូកំភ្លើងឲ្យមើលកំភ្លើងអាកាមិនកំភ្លើងអំសីមិនគូឲ្យគេមើលណាបាទគូនេះគូនោះគូកបីអីតាមការបញ្ជារបស់គេបាទព្រោះកូនពួកមូលដ្ឋានបាទពួកខ្មែរក្រហមហ្នឹងបាទគាត់ថាគេស្លៀកពាក់សិតតែមួកបារ៉េសើអាវបងកអីហ្នឹងក្មេងៗហ្នឹងណាយក10ឆ្នាំជាងហ្នឹងអញ្ចឹងយើងខ្លាចគេយើងឲ្យដូចថានៅក្នុងក្រុម
អង្គភាពមួយគ្នាផងសាំងសេយើងចេះធ្វើណាវាចិត្តគ្នាណា Tu étais triste de vivre sans ta famille? បាទកូនក្មេងគឺកាលណាថាទុកការទុកកាលណាទុកមកដល់គឺទុកណាគាត់ពីទុកគឺសុបាយកាលបាទក្មេងៗគឺអញ្ចឹងលេងគិតរឿងម៉ែឪដោយសារទីមួយយើងនៅក្នុងកងកុមារវាជុំគ្នាណាបាទជុំគ្នាចេះតែលេងសើចយើងទៅណាហើយលេងសើចធម្មតាពីកុមារហ្នឹងបន្ទាប់ពីការងារប៉ុន្តែគាត់ថាលេងសើចវាតិចតួចភាគច្រើនឲ្យតែពេលទំនេរមួយផ្លេតហ្នឹងណានាំគ្នាចុះទៅរកក្តាមមកខ្យងហើយបាទបើអញ្ចឹងយើងជីកមើមផ្លុងណាមើមផ្លុកអីហ្នឹងធ្វើទៅមិនឲ្យតែរស់បាទលេងគិតនឹកអីទាំងអស់ឲ្យតែបានតែរស់បាទ Est-ce que les Khmer rouges t'ont fait oublier ta famille? គឺមានទំនាក់ទំនងទៅវិញទៅមកជាអាយតនៈហ្នឹងណាជាភាសាបាលីហ្នឹងអាយតនៈបើថាมันអាចកាត់ផ្ដាច់ទំនាក់ទំនងនឹងបានបាទដូចទឹកចឹងកាត់ហើយវាមកវិញណាបាទគ្រួសារយើងឈាមជាប់ឪពុកម្ដាយហើយកូនក៏យ៉ាងដែរណាបែកគ្នាហើយគង់តែរត់មករកគ្នាវិញណាបាទនឹកគ្នាអនុស្សាវរីយ៍ណាហ្នឹងអញ្ចឹងយើងគឺយ៉ាងដែរបែកពលពតបាទយើងរត់មករកគ្នាណារកកូនតាណាម៉ែតាណាចេះស៊ើបសួរណាដល់ពេលជួបអ្នកស្គាល់អញ្ចឹងយើងចេះសួរម៉ែអញនៅណាស្គាល់អត់អីចឹងគាត់នៅកន្លែងណាប្រាប់ទៅអូម៉ែឯងនៅនោះជឿតាមទៅរកទៅណាដែលខ្ញុំចងចាំជា memory របស់ខ្ញុំគូកាលណាយើងចាប់ដើមគូពីរបស់ខ្មែរក្រហមយើងចាប់ដើមពីគិតថាយើងចាប់ដើមគិតថារបបហ្នឹងជារបបខ្មៅងងឹតមួយណាបាទអញ្ចឹងរូបភាពយើងវាអត់មានអ្វីដែលជាការសប្បាយទេណាបាទមានតែការកើតទុកមានតែការកាប់សម្លាប់ប្រត់ព្រះនារីអញ្ចឹងបាទក្នុងសាច់រឿងមានតែប៉ុណ្្នឹងណាគ្រួសារណាក៏ដូចគ្រួសារណាដែរខ្មែរប្រជាជនខ្មែរត្រូវបានគេបដើហើយគេបាញ់ណាបាទគេចងខ្សែទាំងខ្សែហើយគេអេស្កូកគេអមបាទអេស្កូកព្រោះថាគេអមអែបតាមដោយភ្ជុងកំភ្លើងណាហើយទៅដល់កន្លែងមួយដែលគេកំណត់ថាជារណ្ដៅជាមាត់បឹងអីណាឬមាត់ស្ទឹងអីគេបាញ់ទម្លាក់ណាបាទ